បានអីគេថ្ងៃនេះបានម្ហូបអីគេថ្ងៃនេះអូយាយអូត្រីឆ្លូញជាតិត្រីឆ្លូញជាតិថ្លៃណាស់ត្រីឆ្លូញជាតិប៉ុណ្ណា5000មកថ្លៃអើអ្នកខ្លះគេមិនហ៊ានហូបទេបងប្អូនដោយសារតែថ្លៃពេកអូ5000មកថ្លៃណាស់ចេះហ៊ានទិញដែរ 5000បងប្អូនប្រៀបធៀបជាមួយសាច់ជ្រូកមើលបងប្អូនសាច់ជ្រូក5000បងប្អូនបាន2ពេលតែត្រីឆ្លូញបងប្អូនត្រីឆ្លូញនេះ5000បងប្អូនបានប៉ុន្មានពេលហូបម្ដងមួយពេលនេះ2 2000អីចា1000 2000 3000 4000 5000អូយ៉ាប់ហើយខ្ញុំធ្វើម្ហូបធំធំណាស់ខ្ញុំយាយយាយធ្វើម្ហូបធំធំមកយាយ5000ណានេះត្រីហ្នឹងណា ម៉ាយ5000បានបានគ្រាប់